event ពីបលឿងគេនឹងដាក់ប្រើប្រាស់នៅថ្ងៃទី7ខែ3ដល់ថ្ងៃទី24ខែ3ហ្នឹងហើយអញ្ចឹងបើសិនជាគ្នាយើងចង់ដឹងថាតើ event ណាខ្លះដែលគ្នាយើងអាចធ្វើការប្រើប្រាស់ពេជ្រលឿងនឹងបានហើយ skin ណាខ្លះដែលគ្នាយើងអាចធ្វើការទិញក្នុងតម្លៃតាមពេជ្រគឺអ្នកទាំងគ្នាអាចធ្វើការតាមដានវីដេអូនេះបានអូខេអញ្ចឹងដំបូងគេយើងនឹងមកនិយាយពីរបស់ណាខ្លះដែលគ្នាយើងអាចធ្វើការយកពេជ្រលឿងយកទៅចាយបានណាអញ្ចឹងរបស់ទី1គេបំផុតនោះគឺជាកាត់ Starlight កាត់ដូរឈ្មោះហើយនិងកាត់ដូរប្រទេសអញ្ចឹងរបស់ទាំងអស់ហ្នឹងគឺគ្នាអាចធ្វើការយកពេជ្រលឿងយកទៅទិញបានទេព្រោះតែគ្នាយើងប្រើពេជ្រ Q shot យកទៅទិញទៅទិញបានអញ្ចឹងណានិងទី2គឺជា Record MPL អញ្ចឹងសម្រាប់ Record MPL នេះគឺគ្នាអាចធ្វើការប្រើប្រាស់ពេជ្រលឿងយកទៅចាប់បានទេតោះតែចាយ Pixel ទៅអាចចាប់បានអញ្ចឹងណាហើយទី3នោះគឺកន្លែង event ចាប់យក Legend Skin Magic Wheel កន្លែង event Legend Skin Magic Wheel នេះក៏ដូចគ្នាដែរអ្នកនរគ្នាអាចធ្វើការយកពេជ្រលឿងយកទៅចាប់បានទេក៏ប៉ុន្តែនៅក្នុងថ្ងៃដែលគេអាចចាយពេជ្រលឿងហ្នឹងគឺគេនឹងធ្វើការ discount ទៅកន្លែង Magic Wheel នឹងចំនួន 20% ណាហើយអាកន្លែងមកត្រនេះគឺគេ discount ពី60ពេជ្រនៅសល់ត្រឹមតែ48ពេជ្រហើយកន្លែង10ត្រនេះគឺគេ discount ពី270ពេជ្រនៅសល់ត្រឹមតែ216ពេជ្រតែប៉ុណ្ណោះអញ្ចឹងសម្រាប់គ្នាណាដែលចង់បាន skin Legend គឺអាចមើលកន្លែងហ្នឹងបានព្រោះកន្លែង Legend ហ្នឹងគឺគេអត់ងាយ discount ទេចំណែកឯទី4គឺជា emote ដែលដាក់នៅក្នុង shop អញ្ចឹងសម្រាប់ emote ទាំងអស់ហ្នឹងគឺគ្នាយើងអាចធ្វើការប្រើប្រាស់ពេជ្រលឿងទិញបានដូចគ្នាតែប្រើពេជ្រ Q shot ទៅអាចធ្វើការទិញបានអញ្ចឹងណាហើយចំណែកឯ event ធំៗដូចជា event Eternal Season event collector គឺសុទ្ធតែអាចប្រើប្រាស់ពេជ្រលឿងយកទៅចាប់បានដូចគ្នាក៏ប៉ុន្តែគឺមាន event មួយដែលអ្នកគ្នាធ្វើការប្រើប្រាស់ពេជ្រលឿងបានណាដោយ event នោះគឺជា event របស់ skin Legend Funny ហ្នឹងឯងអញ្ចឹងនៅក្នុង event Legend Funny ហ្នឹងគឺគ្នាអាចធ្វើការប្រើប្រាស់ពេជ្រលឿងយកទៅចាប់បាននៅថ្ងៃទី17ហ្នឹងក៏ប៉ុន្តែពេជ្រលឿងហ្នឹងគឺអ្នកទាំងគ្នាអាចធ្វើការចាប់បាននៅតែកន្លែងត្រម្ដងហ្នឹងទេកន្លែងត្រ10ដងគឺប្រើពេជ្រលឿងអត់បានទេណាអញ្ចឹងមកន័យថាក្នុងមួយត្រគឺគ្នាត្រូវការចំណាយពេជ្រលឿងចំនួន80ហើយពេជ្រ Q ចំនួន20ទៅអាចធ្វើការត្រណែយ៉ាងបាននិងមួយទៀតនៅថ្ងៃដែលគេអាចប្រើប្រាស់ពេជ្រលឿងហ្នឹងបានក៏គេមានលក់ជា recall ក៏ដូចជា skin របស់តារ៉ាដែរណាដែល recall ដែលអាចត្រឡប់មកនៅថ្ងៃចាយពេជ្រលឿងហ្នឹងគឺអាចជា recall member មួយនេះប៉ុន្តែកន្លែងនេះគឺខ្ញុំអត់សូវច្បាស់គ្នាថាជា recall មួយណាអញ្ចឹងណាគ្រាន់តែ recall member ហ្នឹងគឺអាចមានភាគរយច្រើនដែលវាត្រឡប់មកវិញអញ្ចឹងណា recall ផ្សេងៗនេះគឺមានដំណឹងទេហើយសម្រាប់ skin តារ៉ានេះគឺជា skin តារ៉ា Tesla មួយនេះគ្នាយើងអា skin តារ៉ាឆក់ហ្នឹងអា skin តារ៉ាហ្នឹងក៏វានៅត្រឡប់មកវិញដែរអញ្ចឹងគ្នាអាចធ្វើការប្រើប្រាស់ពេជ្រលឿងយកទៅចាប់ក្នុង event 2ហ្នឹងបានហើយសម្រាប់គ្នាណាដែលចង់បានពេជ្រលឿងបន្ថែមគឺគ្នាអាចធ្វើការដាក់ពេជ្រយក full ticket event Funny នេះបានអញ្ចឹងបើសិនជា event recharge យក ticket របស់ Funny ហ្នឹងគឺអ្នកគ្នាធ្វើការចូលទៅ recharge បានហើយនៅក្នុងការ recharge នេះគឺមានពីជម្រើសផ្សេងគ្នាបើសិនតែគ្នា recharge 565ពេជ្រនេះគឺគ្នានឹងទទួលបាន300ពេជ្រលឿងបន្ថែមហើយបើគ្នា recharge យក1135ពេជ្រនេះគឺគ្នានឹងទទួលបានពេជ្រលឿងដល់ទៅ800បន្ថែមណាអញ្ចឹងបើ event មិនទាន់ផុតទេគ្នាអាចធ្វើការចូលទៅ recharge បានហើយបើដឹងថាត្រូវ recharge ពេជ្រនៅណាទេអ្នកគ្នាធ្វើការ recharge នៅ Navicrine Store បានហើយ link website គឺមាននៅក្នុង comment នឹងក្រោមណាហើយអញ្ចឹងទេគ្នាអាចធ្វើការចូលតាម link ដែលមាននៅក្រោម profile page Navicrine បានហើយមួយទៀតសម្រាប់គ្នាណាដែលខ្វះពេជ្រ Q យក recharge នៅ event ពេជ្រលឿងអីក៏គ្នាអាចធ្វើការដាក់ពេជ្រនៅក្នុង website នឹងបានដែរដែលខ្ញុំមានលក់ចាប់ពី11ពេជ្រឡើងណា11ពេជ្រតម្លៃវាត្រឹមតែ25សេនទេបើកាត់ជាលុយខ្មែរគឺស្មើនឹង1100លុយខ្មែរហ្នឹងឯងអញ្ចឹងសូមបញ្ជាក់គ្នាយើងនៅកន្លែងនេះមួយនឹងថ្ងៃដែលគេឲ្យយើងប្រើប្រាស់ពេជ្រលឿងហ្នឹងគ្រប់ skin ទាំងអស់គឺគ្នាយើងសុទ្ធសឹងតែអាចទិញបានក្នុងតម្លៃតែ1ពេជ្រទេក៏ប៉ុន្តែគឺមាន skin ចំនួន3ដែលអ្នកទាំងគ្នាអាចធ្វើការទិញក្នុងតម្លៃ1ពេជ្របានទេដោយ skin ទាំង3នេះគឺមានដូចជា skin Covenant របស់ Nathan និង skin Chusin ហើយនិង CC នេះគឺអ្នកទាំងគ្នាត្រូវចំណាយយ៉ាងតិចណាគឺ200ពេជ្រទៅអាចធ្វើការទិញ skin ទាំងអស់ហ្នឹងបានណាបើទោះជាអ្នកគ្នាមានពេជ្រលឿងប្រហែលក៏អ្នកទាំងគ្នានៅតែត្រូវចាយចំនួន200ពេជ្រ Q ដើម្បីធ្វើការទិញ skin ទាំង3ហ្នឹងដែរហើយសម្រាប់ skin ក្រៅពី3 skin ហ្នឹងគឺអ្នកទាំងគ្នាអាចធ្វើការទិញក្នុងតម្លៃ1ពេជ្របានឲ្យតែយើងមានពេជ្រលឿងគ្រប់ចឹងណាយើងអ្នកគ្នាចាំគិតថាវីដេអូយើងនឹងមានតែប៉ុណ្្នឹងទេអរគុណអ្នកទាំងគ្នាដែលបានទស្សនាវីដេអូនេះពីដើមដល់ចប់